ប្រធានមណ្ឌលសុខភាពព្រៃភ្នៅស្រុកប្រិនបាត់ពីរៀងបានដឹកនាំមន្ត្រីបុគ្គលិកចូលរួមអបអរសាទរពិធីបាការដ្ឋានព្រៃជីកពូណនដៃជូលោកសឹមសឿនប្រធានមណ្ឌលសុខភាពព្រៃភ្នៅស្រុកប្រិនបាត់ពីរៀងនៃមន្ទីរសុខាភិបាលខេត្តព្រៃវែងបានដឹកនាំមន្ត្រីបុគ្គលិកចូលរួមវេជួងនិងលេងឆាយ៉ាំដើម្បីអបអរសាទរពិធីបាការដ្ឋានព្រៃជីកពូណនដៃជូជាផ្លូវការហើយក៏មានការចូលរួមពីលោកមេឃុំស្មានឃុំនិងលោកនាយប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រៃភ្នៅនិងបុគ្គលិកមណ្ឌលសុខភាពសរុប28នាក់ផងដែរពិធីអបអរសាទរត្រូវបានប្រព្រឹត្តទៅនៅទីតាំងមុខមណ្ឌលសុខភាពព្រៃភ្នៅស្ថិតក្នុងឃុំព្រៃភ្នៅស្រុកវារៀងខេត្តព្រៃវែងនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024នេះព្រៃជីកពូណនដៃជូគឺជាសមិទ្ធផលប្រវត្តិសាស្ត្រមួយដែលកើតឡើងក្រោមគំនិតរួចផ្ដើមនិងគិតគូរយ៉ាងម៉ត់ចត់ពីសំណាក់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រះជីកហ្វូណនតេជោនេះនឹងចាប់ផ្ដើមបើកការដ្ឋាននៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2024វេលាម៉ោង 9:09 នាទីនៅក្នុងភូមិព្រែកតាកៅឃុំសំរោងធំស្រុកកៀនស្វាយខេត្តកណ្ដាលក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមន្ត្រីរាជការនៅគ្រប់ស្ថាប័ននៅតាមវត្តអារាមសាលារៀននិងធ្វើការវិជួងទូងស្គរដើម្បីអបអរសាទរនៅសមិទ្ធផលប្រវត្តិសាស្ត្រគម្រោងព្រៃជីកពូណនដៃជូសូមជម្រាបថាគម្រោងព្រៃជីកពូណនដៃជូមានប្រវែងប្រមាណ180គីឡូម៉ែត្រតភ្ជាប់ពីផ្លូវទឹកទន្លេមេគង្គទៅផ្លូវទឹកសមុទ្រចាប់ពីព្រែកតាកែវនៃទន្លេមេគង្គឆ្លងកាត់ព្រែកតាឯកព្រែកតាហ៊ីងនៃទន្លេបាសាក់ក្នុងស្រុកកោះធំនិងបន្តរហូតដល់សមុទ្រខេត្តកែបដោយឆ្លងកាត់ខេត្តចំនួន4មានខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតនិងខេត្តកែបគម្រោងព្រែកជីកហ្វូណនដៃជូគឺជាគំនិតផ្ដួចផ្ដើមប្រកបដោយចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមអូដំប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាហើយបាននិងកំពុងអនុវត្តដោយរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដើម្បីបន្សល់ទុកជាកេរមរតកប្រវត្តិសាស្ត្រសម្រាប់កូនចៅជំនាន់ក្រោយរាប់ពាន់ឆ្នាំតទៅមុខសូមបញ្ជាក់ផងដែរថាគម្រោងនេះនឹងផ្ដល់ផលប្រយោជន៍ដល់ធំធេងដល់សង្គមសេដ្ឋកិច្ចកម្ពុជាដូចជាពង្រីកការតបជាប់ប្រព័ន្ធដឹកជញ្ជូនពហុមធ្យោបាយចំណេញចំងាយផ្លូវពេលវេលានិងថ្លៃដឹកជញ្ជូនប្រកបដោយភាពប្រកួតប្រជែងត្រង់ទៅសមុទ្រព្រមទាំងបង្កើតវិសាលភាពនៃប្រព័ន្ធស្រោចស្រពនិងរំដោះទឹកជំនន់នឹងជួយពង្រីកបង្កើតផលិតភាពនៃការដាំដុះនៅតំបន់ភាគនិរតីឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា